ីវិតយើងនឹងត្រូវបាត់បង់អាយុជីវិតយើងបើយើងកាត់អ្វីហើយយើងមិនអាចដាក់ខ្លួនយើងមិនអាចដាក់អ្នកដទៃហើយក៏មិនអាចដាក់មនុស្សជាទីស្រឡាញ់យើងឲ្យលើកឡើងបានដែរមនុស្សទៅស្លាប់ហើយមិនអាចឲ្យកាត់ឡើងវិញបានទេអញ្ចឹងបងប្អូនត្រូវតែគិតនៅថ្ងៃប៉ុណ្ណឹងបងជឿថាបងប្អូនទាំងអស់គ្នាចេះគិតបងជឿថាបងប្អូនទាំងអស់គ្នាអាចចែករំលែកបទពិសោធន៍ថ្មីថ្មីបទពិសោធន៍ដែលបានមកពីបងប្អូននេះយកទៅឲ្យដល់សហគមន៍ទៅផងដែរហើយមួយទៀតពួកសមាជិកវាជាកត្តាសំខាន់បំផុតសម្រាប់ជួយយើងវាព្រះបីដូចជាអង្គរៈដែលតាមការពៀវខ្លួនយើងគ្រប់ពេលវេលាគ្រប់ទីកន្លែងនៅពេលដែលយើងបាត់បង់វាអាចការពារយើងមិនឲ្យជួបនៅគ្រោះថ្នាក់ឬក៏អ្វីដែលកើតមានឡើងដល់យើងមិនបានគិតទុកមុនហើយបើសិនជាយើងការពៀវខ្លួនបានល្អយើងចេះចំណាយជីវិតប៉ុន្តែសង្គមខ្មែរយើងប្រកាសជាមានតែធនធានមនុស្សមួយដែលជួយឲ្យរីកចម្រើនជួយឲ្យសង្គមកើតសង្គមខ្មែរគឺត្រូវការធនធានមនុស្សត្រូវការសង្គមស្នងស្រីដូចជាបងប្អូននេះឯងមករៀនរាល់ថ្ងៃគេមិនមែនឲ្យមកលេងទេគេឲ្យមករៀនមកដាក់គ្រូមករៀនដើម្បីចេះយកចំណេះនេះចំណេះចំណេះនេះដើម្បីជួយសង្គមជួយគ្រួសារសួរថាបងប្អូនអើយមានអត់ចេះហើយបងប្អូនតើតំណបងអ្នកណាម្ដាយឪពុកយើងអត់បានទៅជួយយើងរហូតទេបងអូនតើមុខទៀតតម្រូវឲ្យបងអូនចេះជួយខ្លួនឯងជួយខ្លួនឯងយើងឪពុកម្ដាយយើងខំរកស៊ីចំយើងតាំងពីតូចរហូតដល់ធំគាត់ហត់ចឹងពេលដែលយើងខំយើងខំយើងខិតខំប្រឹងរៀនរកការងារល្អល្អយើងចិញ្ចឹមខ្លួនយើងបានយើងចិញ្ចឹមគាត់វិញបានយើងត្រូវសងគុណគាត់គាត់បង្កើតយើងមកហត់ហើយគាត់យករកលុយមកឲ្យយើងរៀនមិនមែនស្រួលទេបងអូនការងារអ្វីក៏ដោយមិនថាឪពុកម្ដាយយើងធ្វើជាអ្នកធំប៉ុណ្ណាក៏ដោយគាត់គាត់ហត់ណាស់គាត់ហត់ណាស់គាត់មកផ្ទះគាត់ញញឹមគាត់ទិញរបស់គាត់ទិញវត្ថុខ្លាំងខ្លាំងឲ្យបងប្អូនគាត់អត់ដែលរអ៊ូទេថាគាត់ហត់គាត់មកពីធ្វើការគាត់ហត់គាត់ដែលរអ៊ូប្រាប់បងប្អូនទេប៉ុន្តែក្នុងចិត្តរបស់គាត់គាត់ហត់ណាស់គាត់សន្តានយ៉ាងអ្វីដែលម្ដាយឪពុកសុំពីកូនកូនគឺធ្វើជាមនុស្សល្អទៅក្នុងសង្គមកុំធ្វើឲ្យស្មុគស្មាញរបស់គាត់ធ្លាក់កុំធ្វើឲ្យតម្លៃរបស់គ្រួសារបងប្អូនកុំធ្វើឲ្យគេនិយាយអាក្រក់ពីគ្រួសារបងប្អូនត្រូវតែលើកតម្កើងគ្រួសារបងប្អូនលើកតម្កើងគ្រួសារហើយគឺអាចនឹងលើកតម្កើងសង្គមជាតិបានទៀតហើយហើយអ្វីដែលបងចង់មកនិយាយពេលនេះគឺចង់សូមពេលដែលស្ដាប់ហើយសូមជួយបកស្រាយសុខស្រាយទៅដល់សាលាដែលអូនអូនយើងនិយាយថាផ្សាយទៅដល់សាលាគ្រូគ្រូជាតែថ្ងៃនេះបងអូនអូនចង់ថាបងសុខទេចេះគឺបងខ្ញុំមួយទៀតអឺថ្នាក់នេះមួយនឹងយើងតែតែយើងមកទីថ្នាក់ក៏បានជារបៀបអនុវត្តដើម្បីចាក់ចែកតាមពេលថ្នាក់ដូច្នេះគឺពួកបងបានចង់សម្រាប់ការក៏បានជាជួយដល់ឲ្យប្រទៀនថ្នាក់តាមយ៉ាងសាលាបែបទីទាំងអស់អ្នកតាំងពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12សុភាពថ្នាក់ទាំងអស់គ្នាក្នុងអនុបទានតាពីទាំងអ្នកមិនអាចចាក់ចែងកិច្ចការសាលាឬមិនតែកិច្ចការក្នុងថ្នាក់តាមប្រអើសម្រាប់ទីដល់ទេទីប្រេះអ្វីកិច្ចការនៅទី1ទី2តែសំណាក់ឲ្យការជំរុញគឺតម្រូវឲ្យ
ប្រាំគេដំណើរណាចេះសាមគ្គីគ្នាហើយវាធ្វើបើសិនជាប្អូនអូនអត់មានចង់ជួយសាមគ្គីប្រធានថ្នាក់ស្ដាប់តែតែប្រធានថ្នាក់ស្ដាប់តែរ៉ាប់តែអត់ដឹងធៀបខ្ញុំជួយថ្នាក់ស្ដាប់បងអ្នកទាំងអស់គ្នាតែជាខ្លាំងជាខ្លាំងកម្រើនថ្នាក់របស់អ្នកទាំងអស់គ្នាតែជាខ្លាំងជាខ្លាំងមួយដែលរួចខ្លួនពីគេនៅក្នុងសាលាក៏ដូចជាទៅតាមបណ្ដាការខាងគ្នាបាទខ្ញុំថ្នាក់អត់ចង់បានអីច្រើនពីអ្នកទាំងអស់គ្នាទេសូមឲ្យតែពេលនិយាយស្ដាប់ពេលមានការងារអ្វីធ្វើឲ្យជួយចាត់ចែងពីការជួយសម្រាលមើលហើយវាធ្វើឲ្យការដែលយើងត្រូវធ្វើឲ្យសម្រាប់ចិត្តចេញ 100% ធ្វើឲ្យពីការដែលយើងមិនប្រឹងធ្វើបានអូអត់ដោយល្អក៏ដូចជាតាមសម្រាប់ដូច្នេះវាអាចនឹងលេចវាអាចនឹងលេចបន្ត